វិបុលស្ទើភ្លើងបាទ អញ្ញាកដាលឡុងវិបុលស្ទើភ្លើង ស្ទើភ្លើងដោយសារអី? ទី1 ឡុងវិបុលបើតាមខ្ញុំមើល គឺមិនទាន់យល់ច្បាស់អំពីច្បាប់ទម្លាប់នៃការប្រកួតទម្រង់ MMA នៅឡើយទេណា។ អញ្ចឹងបានន័យថា ទម្រង់របស់ឡុងវិបុលធ្វើអញ្ញាកដាលថ្ងៃមុននេះ គឺខុសឆ្គងទាំងស្រុងតែម្ដង។ ខ្ញុំហ៊ាននិយាយអញ្ចឹង តាមការមើលឃើញផ្ទាល់ភ្នែករបស់ខ្ញុំ។ គេមិនដែលបណ្ដោយឲ្យកីឡាករណាឡើងធ្លាក់ដៃទុនស្មាតោ រហូតដល់បណ្ដោយឲ្យដៃគូតម្លាក់កីឡាករបង្គោលខៀវទៅលើតាពី ឡើងលន់ក្ដុក ហើយភ្នែកស្លើដកទាំងហក់ខ្យល់។ ឡុងវិបុលឡើងខុសធ្ងន់ណាស់កន្លែងហ្នឹង។ ខ្ញុំប្រាប់ហើយថា រាល់ពេលដែលខ្ញុំចូលក្នុងការ live គ្មានអ្នកណាជាសាច់ញាតិខ្ញុំទេ ហើយមិនចាំបាច់អូឡុងវិបុលក៏ជាសមាជិកនៅក្នុងមូលនិធិមហាគ្រួសារកូនខ្មែរហេរ៉ូអត់និយាយ អ្នកឯងគិតខុសហើយ។ ឡុងវិបុលធ្វើខុស ខ្ញុំត្រូវតែថាឲ្យឡុងវិបុលឯងគឺខុសហើយ បើភ្លើអត់នឹងខ្យល់អីណា។ ឡុងវិបុលឯងខ្សោយ ត្រូវប្រឹងប្រែងរៀនសូត្រឡើងវិញ ខ្សោយណាស់ទង្វើរបស់ឡុងវិបុលឯងធ្វើនៅក្នុងថ្ងៃនោះ។ ខ្ញុំបានមើលហើយ អាក្រក់មើលមែនទែន។ ភូមិអូកីឡាករភូមិ អូខេ សូមអធិស្ឋាន ខ្ញុំច្រឡំទៅជាឡាវ អាក្រក់មើលដែរ។ ខ្ញុំឃើញកីឡាករបង្គោលក្រហមដែលជាកីឡាករកម្ពុជារបស់យើង ក្លែរឹតកកគ្នាឡើងមុនដំបងនៅរើរើដល់ចុងក្រោយ ដៃធ្លាក់ ធ្លាក់ដៃឡើងស្តាក់ចង់លៀនដែរ អត់ព្រមទៅទាញដៃកីឡាករយើងចេញឲ្យបញ្ចប់ការប្រកួត ប្រាឆន្ទានុសិទ្ធិរបស់ខ្លួនឯងបញ្ចប់ការប្រកួត គឺអត់ បែរជាឈរចាំមើល ងាកលេលើតែមើលពួកគណៈកម្មការចៅក្រមនៅខាងក្រោម តោះតែគេឲ្យសញ្ញាមកថាម៉េចបានស្ទុះទៅ អាកីឡាករខ្មែរនោះតម្លាក់គ្នានៅទៅដល់តាពីធ្លាក់ដៀងមក ខ្ញុំមើលដង្ហើមឡើងស្ទើរតែដាច់ដង្ហើម ចង់ដង្ហើមចម្រិតនេះ។ គឺជាកំហុសបច្ចេកទេសធ្ងន់ធ្ងរណាស់ឡុងវិបុលណា អត់ត្រូវទេ។ ទម្រង់មុននឹងមានការប្រកួតទម្រង់ MMA ត្រូវបណ្ដោះគណៈកម្មការបច្ចេកទេសឲ្យរៀនច្បាប់ទម្លាប់ ស្គាល់អំពីច្បាប់ទម្លាប់វិន័យអំពីការប្រកួតទម្រង់ MMA ឲ្យច្បាស់ មិនមែនធ្វើតាមការសម័យ ធ្វើតាមការនឹកឃើញដូចថ្ងៃហ្នឹងទេ។ អញ្ញាក្រាចៅក្រមខ្មែរប្រហែលនេះដែលរៀនច្បាប់ទម្លាប់ការប្រកួតបច្ចេកទេសទម្រង់ MMA ឆ្លងកាត់វគ្គបណ្ដុះបណ្ដាលណាខ្លះ? គ្រូបង្គោលដែលជាអ្នកបង្ហាត់បង្រៀនបណ្ដុះបណ្ដាលវាយទម្រង់ MMA ហ្នឹងណា ខ្ញុំសួរចេះ រាល់ថ្ងៃនេះ តើរាល់ថ្ងៃនេះមន្ត្រីដែលចេះច្បាប់ទម្លាប់ទម្រង់នៃការប្រកួត MMA ហ្នឹងមានប្រមាណអ្នក ទទួលបានការបណ្ដុះបណ្ដាលពីកន្លែងណាខ្លះ ពីឆ្នាំណាមកពីឆ្នាំណាខ្លះ មានសញ្ញាបត្រអីខ្លះ ហើយចំនួនប្រមាណអ្នក? អាក្រក់មើលបងប្អូន។ បើយើងមិនចេះ មិនបាច់ធ្វើអាតម្រងនឹងទេណា បើមិនចេះ មិនបាច់ប្រកួតអាតម្រងនឹងទេ ត្រូវរៀនឲ្យចេះដូច kick boxing អញ្ចឹង។ kick boxing តាំងពីខ្ញុំនិយាយដំបូង ការស្ថាប័ន kick boxing តែ kick boxing មានគ្រូបណ្ដុះបណ្ដាលនៅក្នុងឆ្នាំណា មានក្លឹប kick boxing ប្រហែលក្លឹបនៅក្នុងស្រុកខ្មែរដែលវាយតម្រង់ kick boxing ហើយមានមន្ត្រីគណៈកម្មការបច្ចេកទេសប្រហែលអ្នកដែលឆ្លងកាត់វគ្គសិក្សា kick boxing ចប់មានសញ្ញាបត្រ ហើយមានចំនួនគ្រប់គ្រាន់តម្រូវទីផ្សារសម្រាប់ប្រកួតឲ្យ kick boxing នៅក្នុងស្រុកទេណា? រងថ្ងៃមានប្រហែលអ្នកមន្ត្រីបច្ចេកទេស kick boxing មានប្រហែលអ្នកមន្ត្រីបច្ចេកទេស MMA តើមានគ្រប់គ្រាន់សម្រាប់តម្រូវការទីផ្សាររៀបចំការប្រកួតតម្រង់ទាំងអស់នោះទេ? រាល់ការនិយាយបែបនេះ គេថាយើងនឹងទើស គេថាយើងនឹងចេះគ្រប់រឿង ស្អីក៏ដឹង ស្អីក៏ទើស ស្អីក៏ចេះ ស្អីក៏ខុសណា។ ហើយដូចខ្ញុំឃើញមិនអញ្ចឹង ស្អីគេភ្លើងចម្បើងគុណខ្មែរដែលតោងខ្ញុំ រិះគុណខ្ញុំក្បែរផ្ទះក្បែរភូមិខ្ញុំទេ ស្គាល់ទាំងមុខ ស្គាល់ទាំងពូជពងវងតកូលសៅវតាទៀត មិនបាច់មកទេ ខ្ញុំអត់មានអីឲ្យតោងទេ ខ្ញុំពេលអាយសារព័ត៌មានតោងអត់ជាប់ទេ ល្អណា។ សួរមើល ប្រកួតនៅណាខ្លះ រៀនស្អីខ្លះ? ឥឡូវចុងក្រោយមកឃើញពាក់អាវកែនឹងនឹងប៉ិតមិនប៉ិត ព្រោះខ្ញុំអត់តាមដានមួយយ៉ាងនេះ រឿងមន្ត្រីអីខ្ញុំលែងចង់មើល លែងចង់ស្គាល់ហើយបាទ ពីព្រោះពួកវាអត់ប្រយោជន៍ វាគ្មានប្រយោជន៍អីសម្រាប់ខ្ញុំ។ ប្រយោជន៍ស្អី? ពួកអញ្ញាកដាចៅក្រមខ្លះ ស្អីមន្ត្រីខ្លះហ្នឹង មិនទៅហ៊ានចំណាយ500 1000 ឬក៏ស្អី យល់ហត់ វាអ្នកធ្វើយកប្រយោជន៍ពីគុណខ្មែរ វាខុសពីចរិតខ្ញុំដែលធ្វើប្រយោជន៍ដើម្បីជួយគុណខ្មែរ វាខុសគ្នា ចរិតខុសគ្នា។ ខ្ញុំហ៊ាននិយាយចឹង បច្ច្រាស់គ្នា360ដឺក្រេណា គេធ្វើបានលុយបានគេទៅធ្វើ ខ្ញុំអត់បាច់បានលុយ អស់លុយហើយក៏ខ្ញុំទៅធ្វើដែរ ហើយខ្ញុំមិនមែនធ្វើម្នាក់ឯងបានទេ ខ្ញុំហាមាត់សុំអ្នកនេះ សុំអ្នកនេះ លួកដៃប្រកាសផ្សាយឡាយអីចឹងទៅ បានមកក៏យកទៅជួយទៅ។ ហើយពួកអ្នកឯងមិនទាន់លើខ្ញុំផង វាប់ឡើងសិនតែខ្ញុំរិះគន់ជន់ប្លិចក្រិចត្រួយស្ថាស្អីគេចំណែនឈ្នាននេះ ចងគំនុំគុំគួនដើរសួរហើយ សួងបញ្ញាលេងមួយខ្ញុំមិនខ្លះ ធនសុភាស្អីណា សួរតែពួកគាត់ដែលមានគំនុំគុំគួននេះ។ អ្នកដែលយល់ចិត្តខ្ញុំច្បាស់ ជួបខ្ញុំខាងក្រៅដឹងខ្ញុំមិនមែនល្អទេ ប៉ុន្តែមនុស្សខ្ញុំអត់ចូលចិត្តគុំទេ។ ខ្ញុំឃើញអ្នកឯងខុស ខ្ញុំនិយាយចង់ឲ្យអ្នកឯងកែ នេះអ្នកឯងកែកែអត់ ហើយតែអ្នកឯងពេលដែលខ្ញុំនិយាយទៅ អ្នកឯងគុំ អ្នកឯងស្អប់ខ្ញុំ ជារឿងរបស់អ្នកឯង។ ខ្ញុំនិយាយឲ្យហើយខ្ញុំចប់ ខ្ញុំមកយកពេលទៅធ្វើការខ្ញុំកន្លែងផ្សេងទៀត ខ្ញុំមានការងារខ្ញុំត្រូវធ្វើទៀត។ អូសួស្តីបងប្អូនរស់សុខចម្រើនអូចាប់ផ្ដើមក្លាយទៅជាអេសប្បុរសជនជាមួយនឹងមូលនិធិមហាគ្រួសារគុណខ្មែរដែរហើយបងប្អូនសុខចម្រើនបាទកែឡើងវិញទៅឡងវិបុលរៀនសូត្របន្ថែមអត់ចេះកុំធ្វើអត់ច្បាស់កុំធ្វើដូចជា MMA ឬក៏ kickboxing បើមិនច្បាស់បើមិនចេះកុំធ្វើទុកឲ្យគេអ្នកច្បាស់ទុកឲ្យគេអ្នកចេះក៏គេធ្វើទៅជៀសវាងកំហុសដូចថ្ងៃហ្នឹងគេថាគេស្ដីឲ្យអត់ខុសទេពីព្រោះយើងវាពិតជាអញ្ចឹងមែនទី1គ្មានបច្ចេកទេសគ្មានបទពិសោធន៍ច្បាស់លាស់ត្រឹមត្រូវគ្មានវិជ្ជាជីវៈចំណេះជំនាញពិតប្រាកដលើវិស័យ MMA ទី2គឺគ្មានភាពរហ័សរហួនគ្មានទំនួលខុសត្រូវនៅលើកិច្ចការងាររបស់ខ្លួនទី3ខ្វះនៅការសម្រេចចិត្តមួយឲ្យទាន់ពេលវេលាការប្រើប្រាស់នៅឆន្ទានុសិទ្ធិឲ្យត្រឹមត្រូវស្របតាមកលៈទេសៈអានេះខ្ញុំមើលឃើញខ្ញុំនិយាយអញ្ចឹងបើខ្ញុំនិយាយខុសក្បត់ចោលបើឃើញតែខ្ញុំនិយាយកន្លែងណាត្រូវកែយកទៅយកទៅប្រើយកជាប្រយោជន៍ល្អតែបើជេរខ្ញុំខឹងខ្ញុំស្អប់ខ្ញុំក៏អត់បានហាមដែរមាត់អ្នកជេរខ្ញុំស្អប់ខ្ញុំគុំខ្ញុំខឹងខ្ញុំផ្នែកកំណត់ខួរក្បាលមាត់សតិបញ្ញាស្មារតីបេះដូងរបស់អ្នកគិតមិនចំពោះខ្ញុំខ្ញុំអត់ខ្វល់ប៉ុន្តែខ្ញុំនិយាយអំពីអ្វីដែលខ្ញុំបានមើលឃើញចំណុចចន្លោះប្រហោងនិងកង្វះខាតហើយខ្ញុំគ្រាន់តែនិយាយប៉ុន្តែបើខឹងខ្ញុំស្អប់ខ្ញុំដោយសារតែការនិយាយនៅអ្វីដែលខ្ញុំបានឃើញតែជាការពិតអញ្ចឹងស្អប់ខ្ញុំចោះណាស្អប់ខ្ញុំចោះហើយខ្ញុំអត់បានខឹងទេទោះបីជាស្អប់ខ្ញុំក៏ខ្ញុំអត់ខឹងដែរពីព្រោះរាល់ថ្ងៃខ្ញុំមិនបានរស់ដោយសារការស្អប់ការខឹងឬក៏ការស្រឡាញ់របស់បងប្អូនទេខ្ញុំរស់រាល់ថ្ងៃដោយបញ្ញាស្មារតីចំណេះជំនាញវិជ្ជាជីវៈតាមសមាអាជីវរបស់ខ្ញុំណាដូចខ្ញុំប្រាប់ចឹងយើងប្រឹងធ្វើយ៉ាងណាអ្វីដែលជាអត្តសញ្ញាណរបស់យើងត្រូវស្គាល់ថាយើងរាល់ថ្ងៃកំពុងតែធ្វើអីកំពុងតែផ្សព្វផ្សាយគុណខ្មែរដែលពីដើមមកតាំងពីចំនួនប្របាទជ័យវរ្ម័នទី2ដែលគេហៅថាបដាលសេរីរហូតដល់បច្ចុប្បន្នផ្សព្វផ្សាយរហូតដល់មានគេស្គាល់ថាជាគុណខ្មែរ OK នេះគឺជាការវិវត្តគឺជាការធ្វើនៅទំនើបកម្មឬក៏ការអភិវឌ្ឍប៉ុន្តែត្រូវចាំថាគោលដៅរបស់យើងគឺមរតករបស់យើងត្រូវតែថែរក្សាឲ្យបានទម្រង់របស់វាហើយបើចង់អភិវឌ្ឍខ្លួនបន្ថែម MMA ឬក៏ kickboxing យើងត្រូវមានគ្រូច្បាស់លាស់មានមូលដ្ឋានគ្រឹះឬក៏ហៅថាមាន basic ដើម្បីរៀនសូត្រពីវាសិក្សាពីវាហើយផលិតនៅធនធានទាំងអស់នោះដើម្បីបម្រើឲ្យទីផ្សារតាមដូចជា MMA ឬក៏ kickboxing ជាដើមណាត្រូវតែមានធនធានមនុស្សគ្រប់គ្រាន់ត្រូវតែមានចំណេះជំនាញពិតប្រាកដដើម្បីធ្វើវាតែបើយើងយកមកលាយឡំ MMA ផងគុនខ្មែរផង kickboxing ផង MMA ក៏អាមួយនឹងទៅវាយ kickboxing ក៏អាមួយនឹងទៅវាយ MMA ក៏អាមួយនឹងទៅវាយចេញតែពីគុនខ្មែរតែទាំងអស់បាទឯណាទៅអត្តសញ្ញាណរបស់យើងខ្ញុំមិនបានហាមឃាត់ទេលំហូរចូលនៃវប្បធម៌បរទេសសូម្បីតែចម្រៀងរបាំកៅអៅស្លៀកពាក់របស់របរប្រើប្រាស់ដូចខ្ញុំខ្ញុំមិនមែនតែស្លៀកក្បាន់ស្លៀកខោចៅណាគ្រប់ពេលវេលាកន្លែងណាអាវប៉ាក់អាវហូលអាវប្រមួងសពុតកទាណាអត់ទេណាគឺយើងការស្លៀកពាក់យើងរក្សាទម្រង់បនទៀនយើងរក្សាប្រពៃណីទំនៀមទម្លាប់ណាអូស្រីស្រីចឹងមានហូលប្រមួងអាវប៉ាក់អីចឹងទៅបរោះចឹងទៅមានអាវហូលអាវអីចឹងខោអីសំរុំទៅប៉ុន្តែសួរតែរាល់ថ្ងៃយើងស្លៀកអាហ្នឹងទៅធ្វើការអីបានទេអត់ទេគឺយើងមានខោរបៀបសម្រាប់ធ្វើការអាវដៃវែងកបត់អីចឹងទៅអាហ្នឹងគេហៅថាការអភិវឌ្ឍទទួលយកនៅលំហូរចូលនៃវប្បធម៌ទំនៀមទម្លាប់ប្រពៃណីហើយយើងរក្សាមិនភ្លេចទេអារបស់យើងណាដូចគ្នាណាដូចគ្នាទម្រង់នៃការផ្សព្វផ្សាយក៏មិនខុសដែរបងប្អូនមើលមើលបងប្អូនមើលគេខ្ញុំលើកឧទាហរណ៍មួយណាដូចប្រទេសជិតខាងយើងទៅសើគេទៅគេធ្វើបានល្អទៅខ្លាចស្អីគ្រាន់តែទៅសើគេចំណុចល្អរបស់គេយើងត្រូវរៀនសូត្រពីគេដូចលំដាប់វ៉ាន់លំភីនីរបស់លោកឆាត្រីអញ្ចឹងគោលដៅគេអីគេណាគេផ្សាយមួយថៃរបស់គេនោះកីឡាករគេមួយមួយចាញ់មកឃើញតួឯករបស់គេខ្សែក្រវ៉ាត់របស់គេតម្លៃខ្លួនរបស់គេចាយើងមិនក៏មិនរៀនសូត្រអាចំណុចទាំងអស់ហ្នឹងយើងមិនតែច្រឡងពីគេធ្វើតាមគេណាណាយើងរៀនសូត្រនៅអ្វីដែលជាចំណុចល្អរបស់គេបើកបេះដូងឲ្យទលាយកុំចង្អៀតចង្អល់ពេកកុំប្រកាន់ច្រើនពេកយើងនិយាយទៅថាយើងទើសយើងចំណែនជន់បលិចក្តាច់ត្រួយចុះឥឡូវកន្លងមកសង្កេតពូណាងដល់ណាហើយខ្ញុំខំនិយាយកោកកោកដោយសារអីខ្ញុំខ្លាចពូណាងធ្លាក់ដល់អាចំណុចតថ្ងៃហ្នឹងពីព្រោះប្រវត្តិពូណាងមកខ្ញុំស្គាល់ច្បាស់ដូចបាតដៃចំណុចនៅក្នុងខ្ញុំនៅនិយាយពូណាងនៅជុំវិញរិញវាយបានប្រហែលតែឲ្យទឹកគេគេឲ្យប្រហែលអីប្រហែលឃើញឡើងមានឱកាសល្បីគេប្រម៉ូទលើកស្ទួយហើយបែរជាភ្លេចខ្លួនចូលតាមពួកតែស្កស្អីគេជន់មីនសម្ភារលិចសម្ភារកើតមានហ្វេនច្រើនគាំទ្រវាយប្រហារខ្ញុំឥឡូវចុងក្រោយយ៉ាងម៉េចហើយមានអ្នកណាទៅសម្ភារទៀតទេសូន្យឥឡូវរឿងវិបត្តិគ្រួសារនោះតាមនេះរឿងនេះមិនឲ្យដោះស្រាយចេញនៅបន្តមកទៀតនិយាយឃើញធឿនធីរាគាត់ធ្វើចេះមួយចេះពីរយើងរិះគន់ អូនាំគ្នាជេរយកបាក់ទឹកបាត់អីអាខ្លះអត់ទាន់មើលសំណេរមើលខ្លឹមសារឃើញគេជេរជេរឯងបាត់អត់ទាន់បានមើលខ្លឹមសារគេសរសេរពីអីចូលទៅមើល comment ចំណាជេរបច្រាស់ពីអាគេសរសេរទៀតក៏មានអូបងប្អូនអត់មានបន្តដល់ថ្នាក់ហ្នឹងណាហើយខ្ញុំឃើញរាល់ថ្ងៃខ្ញុំអាណិតអញ្ញាកដាលខ្លះទាំងអស់ហ្នឹងបងប្អូននឹងការដោយសារអីកត្តាដែលមានបើកឲ្យមាន website ល្បែងបងប្អូនដឹងទេតែកាលណាមានការភ្នាល់ខ្ញុំបញ្យល់អំពីហេតុផលខ្លះដែលខ្ញុំបានដឹងព្រោះច្បាប់ល្បែងវាមានច្បាប់របស់វាណា rule of the game វាមានច្បាប់របស់វាឧទាហរណ៍ការភ្នាល់មកគូនេះបងប្អូនចាក់ខៀវឬក៏ក្រហមអញ្ចឹងបើសិនជាក្នុងករណីហ្នឹងលទ្ធផលដែលបានប្រកាសនៅលើសង្វៀនឧទាហរណ៍ថាយើងមើលឃើញតែខៀវឈ្នះដោយអាបន្ទុត្រឡប់ត្រលិនប្រកាច់ប្រកាន់ឈួតជ្រូកដោយថ្ងៃនេះអញ្ចឹងយើងគ្រប់គ្នាមើលឃើញតែខៀវសមនឹងឈ្នះតែគេទៅលើកដៃក្រហមបាត់ឃើញទេអញ្ចឹងគេស៊ីសងលុយឲ្យអស់លីងស្អែកឡើងប្រធានសហព័ន្ធឬក៏គណៈវិនិច្ឆ័យគេចាប់ផ្ដើមសិក្សាពីចំណុចខ្វះខាតឬក៏កំហុសឆ្គងស្រាប់តែគេសិក្សាទៅគេថាអូអានោះឈ្នះសោះមិនឲ្យនេះឈ្នះអញ្ចឹងគេសម្រេចឲ្យនេះឈ្នះវិញតែលុយឈ្នះចាញ់ហើយបាត់នេះគឺជាចំណុចគ្រោះថ្នាក់បងប្អូនគឺជាចំណុចគ្រោះថ្នាក់ស្រុកគេដូចវ៉ាន់លំភីនីរបស់ឆាត្រីគេចាក់ពេញទឹកពេញដីសូម្បីតែចូលមើលក្នុង website គេក៏ត្រូវបង់លុយដែរណាមិនមែនមើល free ទេចង់មើលឲ្យទាន់សភាពការមើលឲ្យទាន់ការ live ដើម្បីស្រួលតាមដានស្រួលភ្នាល់ស្រួលចាក់ត្រូវចូលទៅមើលនៅក្នុង app របស់គេចូលក្នុង app របស់គេដើម្បីមើលបានបង់លុយលុយគេចូលគ្រប់ច្រកអញ្ចឹងការគេភ្នាល់គេលេងគេលេងប៉ុន្តែគេស៊ីសងឈ្នះចាញ់ក្នុងលទ្ធភាពលទ្ធផលត្រឹមត្រូវសុក្រិតឈ្នះគឺឈ្នះចាញ់គឺចាញ់មិនដែលទៅគោះអស់នេះឈ្នះនោះចាញ់ទេស្រុកគេបើសិនជាគេរកឃើញថាអ្នកឯងលក់ឬក៏ការប្រកួតមួយខុសប្រក្រតីយើងឃើញស្រាប់ហើយថ្ងៃច្បាប់គេមិនមែនដូចច្បាប់យើងស្អីគេនិយាយតែស្អីថ្ងៃហ្នឹងលុបស្អីទេខ្ញុំប្រាប់មិនមែនច្បាប់គេតែងថ្ងៃហ្នឹងកីឡាករទាំងអស់ពីអាទិត្យបានប្រកួតបានម្ដងម្លងបាន3ខែមើលទៅអានោះមួយអាទិត្យវាយ2ដងអានោះក្នុងថ្ងៃសៅរ៍វាយផងអាទិត្យវាយផងច្បាប់គេអត់ចឹងទេគេមិនមែនគូសលុបគូសលុបដូចយើងទេណាច្បាប់យើងគូសលុបគូសលុបនេះតសេថ្ងៃហ្នឹងស្អែកលុបតសេច្បាប់ថ្មីនេះទៅខ្វល់អីយកចិត្តទុកដាក់ប្រយោជន៍ផលតែជឿជាក់ស្អីការពិតប្រសិទ្ធភាពស្អីណាវាគ្មានទេសក់គេគេលេងភ្លុកទឹកភ្លុកដីប៉ុន្តែអ្វីដែលគេលេងត្រឹមត្រូវឈ្នះចាញ់អត់មានអីណានេះឯងមកអីណាអើអាសរេអើយខ្វោកអាចុះអានោះស៊ី5000បាត់ហើយចាញ់ទៅយក1000ណាអឺស្អែកឡើងមកប្រជាជនស្រែកជេរពេញប្រទេសវើយមិនស្រួលទេវើយតោះប្រជុំអូសុំទោសបងប្អូនសាធារណជនឥឡូវហ្នឹងយើងប្រជុំឲ្យរកឃើញកំហុសហើយខាងនោះឈ្នះលើកមកខាងនេះឈ្នះវិញលុយគេយកអស់លីងលុយលុយបងប្អូនមកក្បាច់នេះគ្រោះថ្នាក់នឹងហើយដែលធ្វើឲ្យប្រជាប្រិយភាពនឹងធ្លាក់ចុះភាពធុញទ្រាន់ប្រជាជនខ្មែរគ្រប់មជ្ឈដ្ឋាននឹងចាប់ផ្ដើមកើតមានជាមួយគុណខ្មែរភាពរញ៉េរញ៉ៃរឿងដដែលដដែលភាពអយុត្តិធម៌ខ្សែរយៈបាក់ពួកពុករលួយប្រកួតច្រើនពេកសាំប្រកួតយប់ជ្រៅពេកធុញសុទ្ធតែជាធាតុផ្សំសុំមិននិយាយសុំមិននិយាយច្រើនសុំទឹកមួយកែវសិនខ្ញុំមិនចង់คล้ายជាមនុស្សពុលទឹកមាត់ទេដរាបណាអ្វីដែលខ្ញុំមិនចេះអ្វីដែលខ្ញុំមិនដឹងខ្ញុំមិនធ្វើខ្ញុំមិននិយាយខ្ញុំធ្វើរាល់ថ្ងៃត្រឹមអ្វីដែលខ្ញុំប្រមូលបានមានភស្តុតាងមានសាក្សីមានឯកសារច្បាស់លាស់និងរឿងរ៉ាវដែលខ្ញុំបានមើលផ្ទាល់ភ្នែករបស់ខ្ញុំដូចថ្ងៃមុនខ្ញុំលើកឧទាហរណ៍មួយឲ្យស្ដាប់ឧទាហរណ៍ខ្លីឲ្យស្ដាប់អាហ្នឹងយើងត្រឡប់មកបន្តិចពាក់ព័ន្ធទៅនឹងអារឿងល្បែងស៊ីសងបន្តិចទៅចុះបាទធុនវណ្ណាវាយជាមួយនឹងកីឡាករបរទេសថ្ងៃមុនបងប្អូនខ្ញុំអង្គុយមើលអត់អាក្រក់មើលទេបើឲ្យស្មើតែបើឲ្យចាញ់អាក្រក់មើលហើយនេះហើយខ្ញុំកំពុងតែដាក់ការសង្ស័យខ្លាចក្រែងមានពាក់ព័ន្ធជាមួយនឹងករណីភ្នាល់ស៊ីសងចុងក្រោយដូរលទ្ធផលឈឹបអត់ខ្វល់លុយទូទាត់ហើយណាបងប្អូនចាំអើស្ពឹកដៃបងប្អូនអានោះវាអត់លូតអញ្ចឹងកាន់អាធំនេះកាន់យូរទៅរួយដៃឡើងក្រហមដៃអស់ហើយប្រឹងកាន់វាធំវាមិនទូចទេណាមើលប៉ុណ្ណាណីបើអានោះវាអត់ដើរខមមិនផងរហូតដល់មើលតែអានោះស្រួលចង់ងាប់ពួកខមមិនវាដើររហូតមិនដឹងថាហេតុអីវាជាប់កាំងស្ញែងទៅអញ្ចឹងទៅយើងនេះត្រូវចំណាយពេលកាន់អានេះងាកមកអានេះមើលអានេះមើលខមមិនបងប្អូនផងឆ្លោយឆ្លងផងតបតផងអញ្ចឹងវារៀងហត់ដែរបាទអញ្ចឹងមួយទៀតពាក់ព័ន្ធនឹងខ្ញុំឃើញការប្រកួតហើយក៏សុំទោសលោកគ្រូទុកជាមុនដែរខ្ញុំមិនចេះជាងលោកគ្រូទេប៉ុន្តែកន្លងមកខ្ញុំក៏បានរៀនសូត្រពីលោកគ្រូច្រើនលោកគ្រូប្រធានគណៈវិនិច្ឆ័យបាទលោកគ្រូរាជសុផែនបាទលោកតែងតែធ្វើការមួយខ្ញុំរហូតជំនាន់នៅអាស៊ីអាគ្នេយ៍កន្លងមកទៅដល់ស្ថានីយ៍ផ្សេងៗក៏ធ្លាប់ធ្វើការងារជាមួយគ្នាបន្តទៀត បាទអញ្ចឹងខ្ញុំឃើញការសម្រេចចិត្តរបស់លោកគ្រូខ្ញុំមិនហ៊ានថាខុសឬត្រូវទេដោយសារតែខ្ញុំក៏ជាអ្នកទទួលបាននៅការបណ្ដុះបណ្ដាលពីលោកគ្រូពាក់ព័ន្ធទៅនឹងរបៀបរបបនៃការដាក់បន្ទុកក្តីច្បាប់ទម្លាប់ការចងក្រងឯកសារគឺខ្ញុំបានរៀនសូត្រពីលោកគ្រូច្រើនប៉ុន្តែខ្ញុំបានមើលការសម្រេចចិត្តរបស់លោកគ្រូកាលពីម្សិលមិញនៅ TV5 អញ្ចឹងអានេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំមួយចំណែកទេហើយកន្លងមកខ្ញុំតែងតែយល់ស្របតាមការសម្រេចចិត្តរបស់លោកគ្រូប៉ុន្តែក្នុងនោះខ្ញុំគ្រាន់តែសូមចូលរួមជាមតិយោបល់បន្តិចតាមបទពិសោធន៍និងរឿងរ៉ាវដែលខ្ញុំធ្លាប់ធ្វើជាមួយលោកគ្រូធ្លាប់រៀនសូត្រជាមួយលោកគ្រូខ្ញុំឃើញទម្រង់នៃការវាយម្សិលមិញនេះគឺទូចដេវីតជាមួយនឹងកីឡាករបរទេសនៅពេលនោះកីឡាករទូចដេវីតដែលជាកីឡាករកម្ពុជាបាទឃើញគាត់បានវាយទៅកាន់កីឡាករបរទេសហើយកីឡាករបរទេសហ្នឹងក៏ខ្ទាតទៅដួលទៅលើខ្សែរិញហ្នឹងខណៈពេលដែលគាត់កំពុងតែដួលហ្នឹងឃើញទូចដេវីតហ្នឹងបានជាជើងទាត់ស្របទៅជាមួយឯងណាបានជាជើងទាត់ស្របទៅជាមួយទៅស្របពេលដែលគ្រាន់តែកីឡាករបង្គោលខៀវហ្នឹងដាក់គូតដល់តាពីពឹកជើងទូចដេវីតហ្នឹងទៅដល់ផឹងអញ្ចឹងខ្ញុំសូមនិយាយអំពីពាក់ព័ន្ធទៅនឹងសកម្មភាពនេះខ្ញុំគ្រាន់តែចូលរួមតាមការមើលឃើញជាក់ស្ដែងរបស់ខ្ញុំទេខ្ញុំឃើញអានេះគឺជាគេហៅថាចលនាស្របតែបើច្បាប់ដែលខ្ញុំធ្លាប់ដឹងធ្លាប់រៀនសូត្រពីលោកគ្រូមួយចំនួនពាក់ព័ន្ធទៅនឹងកីឡាករដែលដួលក្នុងនោះគឺរាល់មុនការប្រកួតគេបានជម្រាបជូនទៅកាន់កីឡាករទាំងពីររូបតាមរយៈអាជ្ញាកណ្ដាលដែលតែងតែហៅមកប្រាប់អំពីបទបញ្ជានៃការប្រកួតគឺមានដួលហាមថែមហាមកែងពីក្រោយកញ្ចឹងកហាមកែងពីលើសន្ទូក្បាលហាមឡើងជង្គង់ឬក៏ទាត់ចំប្រដាប់ការពារអាជ្ញាកណ្ដាលប្រាប់ថាឲ្យឈប់ត្រូវតែឈប់អាជ្ញាកណ្ដាលប្រាប់ថាឲ្យវាយត្រូវតែវាយហាមតោងខ្សែរិញវាយស្អីស្អីចឹងទៅអាហ្នឹងជាច្បាប់ហើយក្នុងនោះច្បាប់មួយបទបញ្ជាមួយនៅក្នុងចំណោមបទបញ្ជាទាំងអស់នោះគឺដួលហាមថែមប៉ុន្តែខ្ញុំមើលតម្រង់នៃការដួលរបស់កីឡាករបរទេសដែលប្រកួតជាមួយទូចដេវីតនោះខ្ញុំឃើញពេលដែលត្រូវមួយហើយកីឡាករហ្នឹងទើទៅហើយដេវីតដូចជាថែមទៅហ្នឹងកីឡាករហ្នឹងស្រុតស្រុតហ្នឹងឃើញអីឡង់ជើងទូចដេវីតហ្នឹងទាត់ទៅហើយទាត់ទៅវទៅទៅដល់ពេលចំពេលនោះគឺកីឡាករបង្គោលខៀវគាត់កគូតគាត់ដល់តាពីហើយហើយបើសិនជាច្បាប់វិញនៅពេលដែលបង្គោលខៀវហ្នឹងគូតដល់តាពីហើយបែរជាកីឡាករហ្នឹងគាត់យកជើងគាត់ទៅទាត់ដោយមិនមែនគេហៅថាកម្លាំងស្រោមនៅក្នុងពេលដែលគាត់វាយខ្ញុំគិតថាជារឿងត្រឹមត្រូវ100%អញ្ចឹងខ្ញុំសូមការអធ្យាស្រ័យនិងអភ័យទោសពីសំណាក់លោកគ្រូរាជសុផែនផងនេះគ្រាន់តែខ្ញុំមើលទម្រង់អូអាដាមប្រធានខៅឆៃលោកចូលមើលលោកជប់ខ្ញុំស្ដាប់បងប្អូនជួយស្ដាប់ comment បន្តិចជួយរកឲ្យឃើញករណីអញ្ញាកណ្ដាលចៅក្រមឬលក់ការប្រកួតឲ្យអ្នកភ្នាល់ផងខ្ញុំនឹងជូនរង្វាន់ព្រោះខ្ញុំក៏ចង់ស្វែងរកដែរដូចគ្នាអាដាមប្រធានបើខ្ញុំរកឃើញខ្ញុំនឹងជូននៅផុសតាំងទៅនោះទៅអាដាមប្រធានប៉ុន្តែរាល់ថ្ងៃនេះពួកយើងគ្រាន់តែមានការសង្ស័យអត់ទាន់បានចោទទេណាអាដាមប្រធានសូមអាដាមប្រធានសូមមេត្តាទទួលជ្រាបពួកខ្ញុំដែលជាមហាជនដែលជាអ្នកតាមដានគឺអត់ទាន់បានចោទទៅកាន់បុគ្គលណាថាអូកីឡាកររូបនេះលក់អញ្ចឹងសូមអាដាមប្រធានជួយស្ដាប់ឡើងវិញអរគុណអាដាមប្រធានដែលបានចំណាយពេលវេលាដ៏មានតម្លៃមកតាមដានការ live របស់ខ្ញុំខ្ញុំមានមោទកភាពអរគុណមែនទែនលោកប្រធានដែលបានចំណាយពេលអញ្ចឹងខ្ញុំសូមបកស្រាយទៅកាន់ comment អាដាមប្រធានខៅឆៃដែលលោកបានចូលរួមចំណាយពេលវេលានេះបងប្អូនមានខ្ញុំមានភាពរំភើបនិងសប្បាយចិត្តណាស់ដែលលោកបានចូលរួមអាដាមប្រធានប្រហែលជាស្គាល់ចរិតខ្ញុំច្បាស់ហើយមនុស្សខ្ញុំតាំងពីដើមហើយបងប្អូនមិនបាច់បារម្ភទេគ្មានអ្នកណាមកទិញក្បាលខ្ញុំគ្មានអ្នកណាមកលួងលោមខ្ញុំអូសខ្ញុំកុំឲ្យខ្ញុំនិយាយកុំឲ្យខ្ញុំថាដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងអ្វីដែលខ្ញុំចូលរួមរាល់ថ្ងៃបើទំនេរដូចសកម្មភាពប្រកួតកន្លងមកខ្ញុំនឹងយកមកសរុបហើយប៉ុន្តែរាល់ថ្ងៃខ្ញុំវារវល់ទី1ខ្ញុំដោះបំណុលធនាគារច្រើនទី2ពាក់ព័ន្ធការងាររកស៊ីផ្ទាល់ខ្លួនផ្ទៃក្នុងគ្រួសារត្រូវដោះស្រាយទី3ត្រូវដើរគៀងករកសប្បុរសជនជួយទៅកាន់សង្គមមិនថាតែកូនខ្មែរអីផ្សេងៗក៏ខ្ញុំធ្វើដែរបន្តិចបន្តួចតាមលទ្ធភាពអញ្ចឹងសម្រាប់ថាបាត់ខ្ញុំអីតិចខ្ញុំទិញអីមនុស្សខាងនេះមនុស្សខាងនេះអត់ទេអត់មានទេសូម្បីតែអាដាមប្រធាននៅហ្នឹងក៏លោកដឹងដែរមិនដែលអាដាមប្រធានណាឲ្យខ្ញុំ100លុយខ្មែរឬក៏50ដុល្លារចាក់សាំងឡានឬក៏អញ្ជើញខ្ញុំហូបសុកប៉ាន់នេះក៏អត់មានទេតាំងតែពីដើមតាំងពីអាដាមប្រធានអត់ទាន់ឡើងទៅជាប្រធានសហព័ន្ធបដាគុណខ្មែរហើយចំពោះ comment អាដាមប្រធានខ្ញុំរីករាយខ្ញុំសប្បាយចិត្តបើសិនជាខ្ញុំបានរកឃើញក្នុងករណីហ្នឹងខ្ញុំនឹងរៀបចំឯកសារភស្តុតាងជូនអាដាមប្រធានហើយនឹងចាំទទួលរង្វាន់ពីអាដាមប្រធានប៉ុន្តែក្នុងន័យនេះខ្ញុំសូមបញ្ជាក់ទៅកាន់អាដាមប្រធានវិញថាក្នុងនាមខ្ញុំជាមហាជនក្នុងនាមខ្ញុំជាអ្នកតាមដានជាអ្នកគ្រប់គ្រងពួកយើងគ្រាន់តែមានការសង្ស័យថាវាមានការខុសប្លែកវាមានការអសកម្មពួកយើងនាំគ្នានិយាយក្នុងន័យមួយក៏ដូចជាសារមួយដើម្បីដាស់តឿនក្រែងលោវាមានអានឹងមែនសូមអាដាមប្រធានធ្វើការឲ្យបានលឿនដើម្បីទប់ស្កាត់រារាំងកុំឲ្យមានបញ្ហានឹងកើតឡើងដែលវាបង្កទៅជាគ្រោះនៅក្នុងវិស័យគុណខ្មែរអានេះជាចេតនាពួកយើងដែលជាអ្នកតាមដានពីព្រោះគេមានការដាក់សង្រាល់ការដាក់ការសង្ស័យគឺមិនមែនជាកំហុសទេអញ្ចឹងសូមជំរាបទៅកាន់មហាជនថារាល់ការដាក់ការសង្ស័យទៅលើអីមួយវាគ្រាន់តែជាការដាក់ការសង្ស័យវាមិនមែនជាការចោទប្រកាន់ទេខុសគ្នាណាបងប្អូនត្រូវចែកឲ្យដាច់និងយល់ឲ្យច្បាស់បាទអញ្ចឹងខ្ញុំសូមនិយាយថាអ្វីដែលពួកយើងបានមើលឃើញទី1គឺអ្នកខ្លះគេបានដឹងហើយថារាល់ថ្ងៃការប្រកួតគឺមានបញ្ចូលហើយបើអាដាមប្រធានចង់ឃើញទិន្នន័យពាក់ព័ន្ធការបញ្ចូលការប្រកួតគុណខ្មែរទៅក្នុង website ហ្នឹងខ្ញុំមានខ្ញុំជូនបានប៉ុន្តែបើឲ្យថាពួកខ្ញុំដឹងថាអ្នកណាម្នាក់ទិញអ្នកណាលក់អ្នកណាធ្វើសកម្មភាពទិញលក់ពួកខ្ញុំអត់មានសិទ្ធិអត់ដឹងទេពួកខ្ញុំអត់មានភស្តុតាងអត់មានឯកសារប៉ុន្តែគ្រាន់តែពួកយើងដឹងថារាល់ថ្ងៃអាហ្នឹងគឺពួកយើងដឹងអាហ្នឹងជំរាបជូនអាដាមប្រធានគេលោកអាដាមប្រធានលោកអត់ដឹងរាល់ថ្ងៃនេះគេមានការដាក់ភ្នាល់ ការប្រកួតរបស់កីឡាករតាមស្ថានីយ៍មួយមួយអញ្ចឹងខ្ញុំមិនដឹងថាបញ្ហាហ្នឹងកន្លែងហ្នឹងត្រង់ហ្នឹងអាដាមប្រធានដឹងដែរឬក៏អត់ទេតែសម្រាប់ខ្ញុំខ្ញុំដឹងថាថ្ងៃមានគេលក់អញ្ចឹងអាដាមប្រធានចង់បានអាហ្នឹងស្អែកខ្ញុំផ្ញើជូនហើយជាពិសេសខ្ញុំជឿថាអូកូនចៅអាដាមប្រធានចេះជាងខ្ញុំច្រើនខ្ញុំខ្សោយអញ្ចឹងបាច់ទេខ្ញុំជឿថារឿងទាំងអស់ហ្នឹងអាដាមប្រធានដឹងហើយអារឿងគេយកកីឡាករទៅភ្នាល់ក្នុង website ហ្នឹងខ្ញុំមិនជឿថាមិនដឹងទេបាទហ្នឹងជារឿងមួយជាការងារបច្ចេកទេសរបស់សហព័ន្ធអត់ពាក់ព័ន្ធព្រោះខ្ញុំគ្រាន់តែជាប្រជាពលរដ្ឋគ្រាន់តែជាអ្នកគ្រប់គ្រងគ្រាន់តែជាអ្នកតាមដានអញ្ចឹងពួកយើងកំពុងតែមានការដាក់ការសង្ស័យថាម៉េចបានការប្រកួតមួយរយៈហ្នឹងវាចេះតែចេះចេះតែចុះប្រកដីខុសប្រកដីមួយពីរចេះចុះឧទាហរណ៍ជាក់ស្ដែងឃើញដូចធុនវណ្ណាអញ្ចឹងវាយអញ្ចឹងទៅប្រជាពលរដ្ឋគេមើលផ្ទាល់ live ផ្ទាល់គេយល់ថាអូខាងនោះឈ្នះហេតុអីបានជាយើងនេះអញ្ញាកដាគណៈកម្មការចៅក្រមមិនទៅដាក់បន្ទុកថឹកកណោះឈ្នះឃើញទេវាកើតការតវ៉ាកើតការទុកមិនសុខចិត្តហ្នឹងហើយទើបមានការតវ៉ាអីតាមបណ្ដាញសង្គមទៅបានអារម្មណ៍ប្រធាននេះសម្រាប់ប្រជុំថ្លឹងស្វែងអញ្ចឹងបានន័យថាទាំងអស់នេះគឺកើតឡើងពីចលនាមហាជនអញ្ចឹងគួរតែអរគុណមហាជនដែលលោកបានតាមដានយ៉ាងយកចិត្តទុកដាក់លះបង់ពេលវេលាណាដើម្បីចូលរួមជាមួយគុនខ្មែរគេចូលរួមរិះគន់នៅសកម្មភាពដែលអសកម្មដើម្បីអីឲ្យមានកំណែតម្រង់ណាអញ្ចឹងបើអារម្មណ៍ប្រធានគាត់ថាពួកយើងតាមដាននិយាយបច្ចេកទេសយោបល់ខុសមិនមែនអារម្មណ៍ប្រធានសិក្សាពីអស់ហ្នឹងហើយយកបញ្ហាហ្នឹងយកមកដោះស្រាយដើម្បីឲ្យទទួលបានភាពយុត្តិធម៌សម្រាប់អ្នកដែលរងនូវភាពអយុត្តិធម៌នោះទេណាអញ្ចឹងបើអារម្មណ៍ប្រធានបើមានភស្តុតាងពួកខ្ញុំអត់មានភស្តុតាងថាអ្នកណាម្នាក់លក់ទេប៉ុន្តែបើអារម្មណ៍ប្រធានចង់ដឹងថាអូមាន website ណាខ្លះគេកំពុងតែដាក់លក់ដាក់ភ្នាល់អាហ្នឹងពួកយើងដឹងតែខ្ញុំជឿថាអារម្មណ៍ប្រធានដឹងច្បាស់ជាងពួកខ្ញុំផងកូនចៅអារម្មណ៍ប្រធានសុទ្ធតែអ្នកចេះដឹងសុទ្ធតែអ្នកបកកែបកកែនៅក្បែរជឿថាណាគឺគេដឹងច្រើនប៉ុន្តែបើឲ្យពួកខ្ញុំទៅរកភស្តុតាងខ្ញុំនឹងព្យាយាមប្រសិនបើខ្ញុំរកឃើញខ្ញុំនឹងប្រមូលឯកសារភស្តុតាងទាំងអស់នោះរៀបចំឲ្យស្អាតខ្ញុំនឹងចងការលុយគេក្នុងស្រុកក្នុងភូមិមិនក៏ដោយឬក៏ជិះតាក់ស៊ីជិះផាសអាប់មិនក៏ដោយរមជួបាយធ្វើដំណើរយកឯកសារទៅជូនអាដាមប្រធានដល់ office ហើយខ្ញុំនឹងទទួលរង្វាន់ពីអាដាមប្រធានប៉ុន្តែឥឡូវនេះពួកយើងអត់បានចោទទេអញ្ចឹងសូមមេត្តាស្ដាប់ឲ្យច្បាស់និងចែកឲ្យដាច់រវាងការដាក់ការសង្ស័យហើយនិងការចោទប្រកាន់ការដាក់ការសង្ស័យមិនមែនជាកំហុសទេគ្រាន់តែសង្ស័យម្នាក់ហ្នឹងហ្មងនេះគេអត់បានចោទថាអូសង្ស័យបុគ្គល A បុគ្គល B បុគ្គល C ទេគេគ្រាន់តែសង្ស័យសង្ស័យហើយបញ្ហាហ្នឹងរឿងហ្នឹងអានេះគឺជាការដាក់ការសង្ស័យណាហើយបើមួយទៀតចោទអាហ្នឹងអាចជាកំហុសហេឯងលក់ឲ្យគេអញ្ចឹងគេប្តឹងយើងអ្នកឯងរកឲ្យឃើញតែចោទថាខ្ញុំលក់អានេះទើបជារឿងចោទប៉ុន្តែពួកយើងដាក់ការសង្ស័យវាអត់មានអីដែលជាកំហុសទេណាបាទហ្នឹងឯកឧត្តមប្រធានត្រូវអញ្ចឹងមកខ្ញុំចង់និយាយទាំងអស់នេះហើយដែលពួកយើងកំពុងតែដាក់ការសង្ស័យដោយសារវាមានការពាក់ព័ន្ធពីព្រោះកន្លងមកវាអត់ដែលមានធ្លាប់ដែរកាលជំនាន់ខ្ញុំនៅក្មេងៗហើយជំនាន់នោះគេប្រើកាសហ្នឹងគឺក្តារមកប្រទេសអញ្ចឹងក្តារមកប្រទេសអញ្ចឹងទៅគេដាក់ទូរស័ព្ទឡើងពេញតែជំនាន់ហ្នឹងមិនដឹងថាអារម្មណ៍ប្រធានចេះមើលបដាលនៅទេព្រោះអារម្មណ៍ប្រធានគឺមិនដែល focus ឬក៏ផ្ដោតយកចិត្តទុកដាក់រឿងបដាលពីមុនមកវត្តមានអារម្មណ៍ប្រធានសហព័ន្ធគឺលោកចាប់អារម្មណ៍យកចិត្តទុកដាក់ជួយឧបត្ថម្ភគាំទ្រលើវិស័យកីឡាបាល់ទាត់អញ្ចឹងខ្ញុំរៀបរាប់អំពីសវតាខ្លះអតីតកាលខ្លះជូនអារម្មណ៍ប្រធានជំនាន់នោះគេភ្នាល់គឺគេដាក់កាសគេប្រើកាសបានន័យថាអ្នកកាន់កាសអ្នកដាក់ទូរស័ព្ទហ្នឹងត្រូវបង់លុយឲ្យអ្នកកាន់កាសហ្នឹងណាអ្នកកាន់កាសហ្នឹងប្រហែលទូរស័ព្ទប្រហែលទូរស័ព្ទព្រោះខ្ញុំឃើញកាលជំនាន់ប៉ូលី5ហ្នឹងក្នុងមួយបរិវេណនៃការប្រកួតគ្រាន់តែអ្នកកាន់កាសហ្នឹងមិនតិចទេរហូតមកដល់ជំនាន់អាស៊ីអាគ្នេយ៍2010ក៏នៅតែមានអ្នកកាន់កាសដែរហើយខ្ញុំតន់ជំនាន់ហ្នឹងហើយគេលេងនៅក្នុង studio ក្នុងសង្វៀនហ្នឹងភ្នាល់គ្នាហុចលុយនៅហ្នឹងមកអាហ្នឹងខ្ញុំដឹងប៉ុន្តែក្រោយមកពាក់ព័ន្ធនឹង website អីគឺគុនខ្មែរមិនដែលមានទេទើបតែចុងក្រោយនេះគេមានអញ្ចឹងឯកឧត្តមប្រធានមានប្រសាសន៍ត្រូវមិនមែនជាសិទ្ធិក្នុងការទៅហាមឃាត់គេមិនឲ្យដែរទាំងនេះហើយទើបពួកយើងដាក់ការសង្ស័យដោយសារឯពីមុនវាមិនដែលមានអស់ហ្នឹងមានតែគេភ្នាល់ឆៅគេលក់ឆៅជំនាន់មុនអាហ្នឹងខ្ញុំតន់ផ្ទាល់ជំនាន់មុនលក់ឆៅកូនសិស្សអ្នកណាគ្រូណាដែលលក់សាហាវជាងគេជំនាន់នោះបងប្អូនអ្នកតាមដានបដាជាមួយខ្ញុំជាមួយប្រហែលជាដឹងច្បាស់រហូតដល់ថ្ងៃយើងនៅតាក់តាងនៅសាក់សៃរស់មួយគឺមីងម៉ាប់បងប្អូនប្រហែលជាស្គាល់មីងម៉ាប់ហើយបើអត់ច្បាស់ប្រវត្តិសួរខ្ញុំជំនាន់នោះមកដល់ពេលនេះមីងម៉ាប់នៅតែជាបុគ្គលម្នាក់ដែលគ្រប់គ្រងគុនខ្មែរគាត់ជាស្រីម្នាក់ឯងប៉ុន្តែគាត់លេងភ្នាល់បដាលនឹងតាំងពីខ្ញុំនៅចេះមើលប៉ុស្តិ៍លេខ5ដំបងរហូតមកដល់អាស៊ីអាគ្នេយ៍រហូតដល់ខ្ញុំទៅកន្លែងផ្សេងផ្សេងធ្វើពិធីក៏នៅតែឃើញវត្តមានមីងម៉ាប់តាមដានមើលបដាលហើយគាត់ភ្នាល់គាត់លេងអាហ្នឹងគេលេងខាងក្រៅហើយធ្លាប់មានអ្នកលក់មានធ្លាប់មានគេគោះប្រហែលឲ្យចាញ់ឲ្យឈ្នះរឿងទាំងអស់នោះគឺជារឿងអតីតកាលសុទ្ធតែមានទាំងអស់ប៉ុន្តែវាអត់មាននៅក្នុង website ទេអញ្ចឹងហើយវាពាក់ព័ន្ធវាមានការពាក់ព័ន្ធគ្នាបែបនេះហើយទើបពួកយើងដែលជាមហាជនដាក់ការសង្ស័យដូច្នេះរាល់ការដាក់ការសង្ស័យអត់កំហុសទេហើយប្រសិនបើពួកយើងរកឃើញមានឯកសារមានភស្តុតាងពួកយើងនឹងជូនអាដាមប្រធានប៉ុន្តែក្នុងពេលបច្ចុប្បន្នបាទគឺគ្រាន់តែយើងមានការសង្ស័យដោយសាររឿងរ៉ាវមួយចំនួនដែលវាមិនធ្លាប់កើតវាបែរជាកើតអញ្ចឹងអ្នកមើលអ្នកតាមដានគាត់អត់កំហុសទេគាត់សង្ស័យទាំងខ្ញុំទាំងគេឥឡូវដូចឧទាហរណ៍ក្រុមគ្រួសារប្តីប្រពន្ធកំពុងតែមានការរួមរស់សុខទុក្ខជាមួយគ្នាគឺថាមានក្តីសុខមានសុភមង្គលក្នុងគ្រួសារស្រាប់ផ្ដើមតែប្តីចាប់ផ្ដើមមានស្រីខាងក្រៅមានឯណាឯណីលួចលាក់ចាប់ផ្ដើមប្លែកមនុស្សតែមានអីមួយតែមានមួយហើយមានអីមួយទៀតដែលធ្វើខ្លួនឯងខុសពីប្រកក្តីភាពការរស់នៅប្រចាំថ្ងៃគឺ។